សួស្តីពុកម៉ែបងប្អូនទាំងអស់ជាទីស្រឡាញ់ដែលបាទធ្លាប់រាប់អានខ្ញុំបាទធាសានកន្លងមកថ្ងៃនេះដែរខ្ញុំក៏មកកាប់ដីតាមពិតវីដេអូនេះខ្ញុំថតតាំងពីថ្ងៃ6ទី6មកបងប្អូនតែខ្ញុំរវល់ពេកអត់បានធ្វើវីដេអូបង្ហោះចឹងហ៎បងប្អូនតាំងពីថ្ងៃ6មកភ្លៀងមួយមេយប់ថ្ងៃ6ហ្នឹងយប់ថ្ងៃ5ព្រមឡើងថ្ងៃ6ហ្នឹងខ្ញុំក៏មកកាប់ដីជីកដីដាំកូនតរៀនមកដែមលេងសាក់មើលបងប្អូនព្រោះដីយើងអត់តន់ដឹងថាដីហ្នឹងរបៀបមិនទេដឹងដាំទៅផ្លែទេតែខ្ញុំដាំសាក់មើលទេនេះខ្ញុំដោះនាឡិកាចាញ់កាប់ដីចូលនាឡិកាដាក់បញ្ជូននៅដើមទៀបសិនបើដើមទៀបអាហ្នឹងបានផ្លែបងប្អូនដើមទៀបខ្ញុំដាំបាន3ឆ្នាំហើយបានផ្លែបាន3ឆ្នាំទាំងឆ្នាំហ្នឹងបាន3ឆ្នាំទាំងឆ្នាំហ្នឹងហើយផ្លែបាន3ឆ្នាំហើយឥឡូវឆ្នាំហ្នឹងខ្ញុំដាក់ថែមកូនតរៀនម្ដាមទៀតភ្លៀងពេលយប់ថ្ងៃយប់ថ្ងៃ5ហ្នឹងផឹកព្រលឹមឡើងថ្ងៃ6ហ្នឹងខ្ញុំចាប់ផ្ដើមមកកាប់ដីដាំដើមតរៀនអញ្ចឹងណាហើយខ្ញុំស្មានថាភ្លៀងបានច្រើនដល់ពេលមកកាប់ទៅវាសែមទៅខាងលើនោះខ្ញុំឆាយទៅវាបានសែមទៅខាងលើហ្នឹងវាដីមែនប៉ុន្តែដល់ពេលយើងចុះទៅកាប់វាចុះទៅក្រោមទៀតវាថ្មច្រើនហ្មងបងប្អូនដីហ្នឹងមិនមែនដីនេះទេណាមិនមែនដីចកាទេតាមពិតដីហ្នឹងដីភូមិទេបងប្អូនណាប៉ុន្តែខ្ញុំវាមិនចេះនៅត្នេឬគេខ្ញុំចេះតែធ្វើនោះដាំនោះលេងទៅកុំឲ្យវាព្រៃដីខ្ញុំចេះតែដាំទៅឥឡូវខ្ញុំក្រៅស្អុកខ្ញុំដោះអាវចាប់ដើមជីកដៅដីទៀតមេឃយ៉ាងស្ទុំដែរទេព្រឹកថ្ងៃទី6ហ្នឹងមេឃរៀងស្ទុំវាមិនសូវក្តៅហ្មងមកពីភ្លៀងពីយប់ហើយខ្ញុំក៏ប្រឹងជីកទៅក៏លឺកូនហៅខ្ញុំក៏ឆ្លើយមួយកូនអញ្ចឹងកូនមកជួយគាត់ថាមកជួយជីកដីខ្ញុំអញ្ចឹងហើយខ្ញុំក៏ស្បាយចិត្តមួយយ៉ាងដែរបានកូនគេមកជួយនោះដើរមកហើយកូនគុំសូវអ្នកនេះដែរមើលទៅជាវេវមិនជាអ្នកមានសាច់មានឈាមប្រហែលដែរមកជីកឆាប់ហត់ជាងខ្ញុំផងខ្ញុំមកជីកបានច្រើនជាងហើយកូននោះសួរខ្ញុំថាដីហ្នឹងពីធំណាទៅធំណីខ្ញុំវាមិនសូវដឹងដែររឿងដីហ្នឹងបងប្អូនបើតែដីភូមិហ្នឹងមិនមែនដីចកាទេតែខ្ញុំមិនដែលវាស់មិនដែលអីផងហើយកូនចង់ដឹងថាប្រហែលម៉ែត្រអីចឹងខ្ញុំក៏ប្រាប់ទៅថាដីហ្នឹងបដោយហ្នឹងវាប្រហែលជា55ហើយទទឹងហ្នឹងអត់ដឹងថាប្រហែលទេទទឹងហ្នឹងខាងក្រោយហ្នឹងប្រហែលជា15ម៉ែត្រទេខ្ញុំតាមប៉ាន់ខ្ញុំស្មានហើយបើខាងមុខហ្នឹងវានៅសល់ក្បាលប្រហែលជា20ជាងដែរដីហ្នឹងដីរបៀបដីចំមុះតុងដីភូមិឯងបើយើងកាត់ប្លង់ទៅយើងអាចពុះវាឈៀកជា2អីចឹងទៅវាបានម្លេចបាន2ប្លង់អីដែរទុកអត់ហ៊ានលក់អីបងប្អូនអើយទុកគ្រាន់ចែកកូនចែកចៅនៅទៅតណតទៅវាខ្សត់ដីនៅកូនខ្ញុំគាត់វាស់ចាហ៊ានគាត់មើលថាម៉ានម៉ែត្រចឹងហើយក៏ខ្ញុំក៏មិនជាច្បាស់ណាម៉ានដែរហើយកូនខ្ញុំឆ្អល់ថានោះធ្វើបកគោលវែងហ្នឹងខ្ញុំថាបើធ្វើបកគោលវែងហ្នឹងហើយកូនខ្ញុំថាប្រមាណនេះ9-10ម៉ែត្រអញ្ចឹងយ៉ាងហើយកូន20ខ្ញុំក៏មិនអស់ចិត្តខ្ញុំថាតាមខ្ញុំប៉ាន់ស្មានប្រហែលជា5-10ម៉ែត្រទេមិនបានកូនវាស់រហូតដល់ជិត20ម៉ែត្រហើយខ្ញុំក៏មិនអស់ចិត្តខ្ញុំពុជជីកឥឡូវមកវាស់ចាហ៊ានខ្លួនឯងហើយកូនខ្ញុំថាចាហ៊ានប៉ាឯងហ្នឹងវែងណាស់មិនមែនធ្វើ1ម៉ែត្រទេអានេះហួស1ម៉ែត្រហើយប៉ុន្តែខ្ញុំចាហ៊ានមកចាហ៊ានមិនហ៊ានខ្ញុំហ្នឹង
nhầm vua mùa tới vừa ban phần đọc cho hiền này phần đọc cho hiền trong ban này tha khi ban sman mùa tới phải chia bờ cái tuổi đời nâng bờ mình phần đọc mát phải chia bảy đọc mát nó sọp phần năng đai nó sọp thông ra ta bông bông đời nângហើយខ្ញុំប្រាប់ថាកូនខ្ញុំថានោះកន្លែងខ្ញុំដាំតរេនសាមុននោះវាបានធំបានកម្ពស់ផុតក្បាលខ្ញុំហើយបានធ្វើដែរហើយប្រហែលជា2ឆ្នាំទៅ3ឆ្នាំទៀតបានផ្លែតរេនខ្ញុំដាំប្រហែលជា3ឆ្នាំមុនឥឡូវកូនខ្ញុំគាត់ជួយកាប់ហើយជួយកាប់ខ្ញុំកាប់ពីអ្នកកូនដាំមកព្រឹកបងប្អូនអើយដាំមកព្រឹកកាប់មកព្រឹកដល់មកបានដាំមកដើមនឹងគឺទៅពីម៉ោង8ជាងខ្ញុំទៅនឹងម៉ោង8ជាងរហូតតម៉ោងមកដណ្ដប់ជាងបានហើយវាយូរនឹងអាក្រោមនេះអាក្រោមនឹងជីកប៉ះថ្មនេះស្ដាវងអាថ្មស្អុយនេះว่าថ្មស្អុយណាថ្មសហ្នឹងនឹងអត់ទាន់ដល់ឡានេះថ្មក្រាលចុះទៅដល់ក្រោមតិចទៀតដល់ថ្មក្រាលហើយកោះយកអាថ្មក្រាលកោះយកអត់រួចហើយម៉ោងកាន់ឆេទៅហើយម៉ោងមិន10អីជាងអីដែរហើយអញ្ចឹងហើយកូនខ្ញុំថាឥឡូវមិនបាច់ចាំយកទេបានប៉ុណ្ណឹងឥឡូវដាក់ឡូកូនតរេនឹងដាំយកទៅហ្មងដាក់កាមដាក់ក្រាលលើនោះអាប្រទាំងថ្មនៅខាងក្រោមហ្មងថាជីកយកវាយកអត់បានវាថ្មធំពេកឯណាមួយដីវារឹងទៀតយកអត់បានឥឡូវដាក់អង្កាមចាប់ផ្ដើមដាក់ដាំយកហ្មងយកកូនតរេនមកដាក់ឡូដាំយកហ្មងជាគិតគូអីច្រើនព្រោះជីកមិនបានធំទេដៅជីកបានតូចដែរបងប្អូនតែប៉ុណ្ណឹងក៏វាគួរសមដែរវាមិនជាធំណាស់ណាទេតែយើងអាចមកដាក់ដាំទៅវាអាចធូរដីបានខ្លះដែរវាមិនជាស្ទើរតឹងណាហ្មងនេះទៅយើងដាក់អង្កាមដាក់អីទៀតទៅវាធូរតិចដែរដាក់លាយដីលាយអីទៅហើយក៏បុកកប់វាទៅហើយចាក់ទឹកចាក់អីទៅដាក់ដាំមកកាយធ្វើបន្លាយធ្វើអីដាក់ទឹកដាក់អីមកប៉ុណ្ណឹងណាប៉ុណ្ណឹងរួចហើយបងប្អូនអើយបែកញើសឡើងជោគអាវចុងវីដេអូមានតែប៉ុណ្ណឹងទេចង់បញ្ចប់សូមអរគុណបងប្អូនដែលរាប់អានខ្ញុំទាំងអស់ដែលតាមដានមើលវីដេអូខ្ញុំឥឡូវខ្ញុំសូមអរគុណចប់វីដេអូត្រឹមតែប៉ុណ្ណេះឯងសូមអរគុណបងប្អូនទាំងអស់គ្នាដែលរាប់អានខ្ញុំ